គ្រាប់ស្វាយចន្ទីដែលរីកលូតលាស់ធំបំផុតនៅក្នុងពិភពលោកប្រទេសកម្ពុជាគឺជាប្រទេសដាំគ្រាប់ស្វាយចន្ទីដែលរីកលូតលាស់ធំបំផុតមួយនៅក្នុងពិភពលោកហើយបានក្លាយជាការប្រកួតប្រជែងដ៏ធំសម្រាប់ទ្វីបអាហ្វ្រិកជាពិសេសប្រទេសនីហ្សេរីយ៉ាដែលផលិតកម្មគ្រាប់ស្វាយចន្ទីមានការរីកចម្រើនតិចតួចក្នុងរយៈពេលប៉ុន្មានឆ្នាំកន្លងមកនេះនេះបើយោងតាមសារព័ត៌មានខ្មែរថែមដែលបានចុះផ្សាយនៅថ្ងៃទី14ខែកុម្ភៈឆ្នាំ2023សមាគមស្វាយចន្ទីកម្ពុជាបាននិយាយថាការផ្គត់ផ្គង់ពីប្រទេសកម្ពុជាទៅកាន់ទីផ្សារពិភពលោកនឹងកើនឡើងដល់90ម៉ឺនតោននៅក្នុងឆ្នាំនេះបើធៀបនឹងឆ្នាំមុនគឺមានចំនួន67ម៉ឺនតោនកសិករមួយចំនួនបាននិយាយថាការកើនឡើងនៃផលិតកម្មនៅក្នុងប្រទេសកម្ពុជានឹងកាត់បន្ថយការលក់របស់ប្រទេសនីហ្សេរីយ៉ាខណៈប្រទេសវៀតណាមជាអ្នកទិញគ្រាប់ស្វាយចន្ទីរបស់នីហ្សេរីយ៉ាគឺបានបង្កើនការនាំចូលពីកម្ពុជាជាបន្តបន្ទាប់ដោយសារតែទីតាំងនិងគុណភាពលោកតឡាហ្វាសរុប្រធានសម្ព័ន្ធគ្រាប់ស្វាយចន្ទីអាហ្វ្រិកបាននិយាយថាកម្ពុជាកំពុងរំពឹងថានឹងមានការកើនឡើងដ៏ធំក្នុងការផ្គត់ផ្គង់ស្វាយចន្ទីនៅក្នុងឆ្នាំ2023ហើយនេះនឹងប៉ះពាល់តម្លៃគ្រាប់ធនជាតិនៅក្នុងទីផ្សារពិភពលោកនៅក្នុងឆ្នាំនេះលោកបានបន្តថាប្រទេសនេះគឺបានបង្កើនផលិតកម្មគ្រាប់ស្វាយចន្ទីរបស់ខ្លួនជាបន្តបន្ទាប់ហើយបានកំពុងគម្រាមកំហែងដល់ការនាំចេញគ្រាប់ស្វាយចន្ទីរបស់អាហ្វ្រិកនិងនីហ្សេរីយ៉ាដែលកំពុងតែស្វែងរកចំណែកទីផ្សារបន្ថែមទៀតតម្លៃគ្រាប់ស្វាយចន្ទីដូចទំនិញផ្សេងទៀតអាស្រ័យទៅលើកត្តាទីផ្សារដូចជាផលិតភាពសកលភាពអាចរកបានតម្រូវការទូទៅនិងគុណភាពនៃផលិតផលយោងតាមទិន្នន័យនៃការិយាល័យពាណិជ្ជកម្មវៀតណាមបានឲ្យដឹងថានៅក្នុងឆ្នាំ2022នេះវៀតណាមបាននាំចូលគ្រាប់ស្វាយចន្ទីដែលមានទំហំទឹកប្រាក់រហូតដល់ទៅ 1.07 ពាន់លានដុល្លារសហរដ្ឋអាមេរិកពីប្រទេសកម្ពុជាហើយវាត្រូវបានគេរំពឹងថានឹងមានទំហំកាន់តែធំនៅក្នុងឆ្នាំនេះនៅក្នុងរយៈពេល10ឆ្នាំចុងក្រោយមកនេះកម្ពុជាគឺបានបង្កើនការនាំចេញគ្រាប់ស្វាយចន្ទី5ដងដែលយោងតាមទិន្នន័យពីសម្ព័ន្ធគ្រាប់ស្វាយចន្ទីអាហ្វ្រិកកូឌីវ័រគឺជាប្រទេសអាហ្វ្រិកតែមួយគត់ដែលផលិតគ្រាប់ស្វាយចន្ទីច្រើនជាងកម្ពុជាយោងតាមអ្នកជំនាញកត្តាសំខាន់ៗចំនួន3បានជួយកម្ពុជាដាំគ្រាប់ស្វាយចន្ទីរបស់ខ្លួនបានល្អគឺការប្រើប្រាស់ពូជដែលផ្ដល់ទិន្នផលខ្ពស់លទ្ធភាពទទួលបានផ្ទៃដីធំសមរម្យសម្រាប់គ្រាប់ស្វាយចន្ទីជាមួយនឹងវិធីសាស្ត្រធ្វើកសិកម្មប្រកបដោយប្រសិទ្ធភាពនិងមានអ្នកទិញដែលនៅជិតប្រទេសខ្លួនស្រាប់គឺប្រទេសវៀតណាម។